សម្តេចអធិបតីហ៊ុនម៉ាណែតស្វាគមន៍ចំពោះការចាប់អារម្មណ៍របស់គណៈប្រតិភូធុរកិច្ចអាមេរិកលើការវិនិយោគនាំចេញផលិតផលកសិកម្មនិងជំរុញកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យអប់រំជាបន្តសូមស្ដាប់សេចក្តីរាយការណ៍ក្នុងឱកាសចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារជាមួយសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី10ខែកញ្ញាឆ្នាំ2024លោក Patrick Murphy តំណាងគណៈប្រតិភូធុរកិច្ចអាមេរិកបានគោរពជម្រាបជូនសម្ដេចអធិបតីអំពីដំណើរបេសកកម្មធុរកិច្ចនៅកម្ពុជានាពេលនេះមានការចូលរួមរបស់ក្រុមហ៊ុនចំនួន5មានគោលបំណងស្វែងរកកលានុវត្តភាពវិនិយោគនិងភ្ជាប់ទំនាក់ទំនងជាមួយដៃគូធុរកិច្ចនៅកម្ពុជាដើម្បីនាំចេញផលិតផលកសិកម្មរបស់កម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិកដែលរួមមានអង្គរស្វាយចន្ទីម្រេចស្វាយក្រៀមជាដើមជាមួយគ្នានេះគណៈប្រតិភូក៏មានគោលបំណងជំរុញកិច្ចសហប្រតិបត្តិការក្នុងវិស័យអប់រំនៅកម្ពុជាជាក់ស្ដែងក្រុមហ៊ុនមួយនៅសហរដ្ឋអាមេរិកបានសម្រេចបង្កើតការិយាល័យតំណាងរបស់ខ្លួននៅក្នុងប្រទេសកម្ពុជាដើម្បីផ្ដល់ការសម្របសម្រួលជូននិស្សិតកម្ពុជាដែលមានបំណងចង់បន្តការសិក្សានៅសហរដ្ឋអាមេរិកផងដែរសម្ដេចអធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានស្វាគមន៍ចំពោះចំណាប់អារម្មណ៍របស់ក្រុមហ៊ុនអាមេរិកក្នុងការស្វែងរកឱកាសវិនិយោគនិងការនាំចេញផលិតផលកសិកម្មរបស់កម្ពុជាទៅកាន់ទីផ្សារសហរដ្ឋអាមេរិកព្រមទាំងការជំរុញកិច្ចសហប្រតិបត្តិការក្នុងវិស័យអប់រំនៅកម្ពុជាសម្ដេចអធិបតីហ៊ុនម៉ាណែតបានគូបញ្ជាក់ពីការយកចិត្តទុកដាក់និងអាទិភាពរបស់រាជរដ្ឋាភិបាលចំពោះវិស័យកសិកម្មដូចជាកញ្ចប់លើកទឹកចិត្តផ្នែកពន្ធសម្រាប់វិស័យកសិកម្មការធ្វើទំនើបកម្មវិស័យកសិកម្មការដាក់ពង្រាយមន្ត្រីបច្ចេកទេសកសិកម្មនៅតាមមូលដ្ឋានការបង្កើតសហគមន៍កសិកម្មទំនើបព្រមទាំងប្រព័ន្ធឡូជីស្ទីកនិងហេដ្ឋារចនាសម្ព័ន្ធសម្ដៅចូលរួមកាត់បន្ថយថ្លៃដើមនិងបង្កើនសមត្ថភាពប្រកួតប្រជែងនៃផលិតផលកសិកម្មរបស់កម្ពុជាសម្ដេចអធិបតីហ៊ុនម៉ាណែតក៏បានលើកទឹកចិត្តដល់គណៈប្រតិភូធុរកិច្ចអាមេរិកឲ្យបន្តផ្សារភ្ជាប់ទំនាក់ទំនងនិងពិភាក្សាលម្អិតបន្ថែមទៀតជាមួយក្រសួងស្ថាប័នពាក់ព័ន្ធរបស់កម្ពុជាដើម្បីចាប់យកឱកាសវិនិយោគនិងធុរកិច្ចវិស័យកសិកម្មវិស័យអប់រំនិងវិស័យសក្តានុពលផ្សេងៗទៀតនៅកម្ពុជាទិញផ្ទះទទួលបានកំពូលរថយន្តទំនើបឡានជែតធួរយ៉ាងថ្មីសន្លឹងជាច្រើនគ្រឿងភ្លាមៗនិងការបញ្ចុះតម្លៃច្រើនទៀតក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះពីបុរីមេកុងឡែន